ខ្ញុំមិនបានជឿថាវាមានអាហារមិនមានអំពីក្រឹបបន្តិចទេវាធំឡើងនៅខាងទីជាគ្រឹះបែបនេះទីវិធម្មរឿងមិនបានជឿថាវាមានអាហារមិនមានអំពីក្រឹបបន្តិចទេវាធំឡើងនៅខាងទីជាគ្រឹះបែបនេះទីវិធម្មរឿងមិនបានជឿថាវាមានអាហារមិនមានអំពីក្រឹបបន្តិចទេវាធំឡើងនៅខាងទីជាគ្រឹះបែបនេះទីវិធម្មរឿងមិនបានជឿថាវាមានអាហារមិនមានអំពីក្រឹបបន្តិចទេវាធំឡើងនៅខាងទីជាគ្រឹះបែបនេះទីវិធម្មរឿងមិនបានជឿថាវាមានអាហារមិនមានអំពីក្រឹបប